លោកផៃវណ្ណាទទួលបានការអនុញ្ញាតឲ្យដំណើរការគេហទំព័រឡើងវិញហើយក្រោយពីលោកបានទទួលស្គាល់កំហុសគ្រប់យ៉ាងបងប្អូនជាទីគោរពរាប់អានគេហទំព័ររបស់លោកផៃវណ្ណាត្រូវបានដកនៅពេលថ្មីថ្មីដោយសារតែលោកបានប្រមាថព្រះសង្ឃនៅខេត្តសៀមរាបហើយពាក់ព័ន្ធជាមួយនឹងការប្រមាថព្រះសង្ឃនេះផងដែរមួយរយៈចុងក្រោយនេះលោកបានទទួលស្គាល់កំហុសយកការជេរប្រមាថរបស់លោកយកមកធ្វើជាការរិះគន់គឺជារឿងប្រសើរដើម្បីធ្វើការស្ថាបនាបញ្ហាផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជានិងដើម្បីជួយពលរដ្ឋបន្តសូមជម្រាបផងដែរថាគេហទំព័ររបស់លោកផៃវណ្ណាបានជួយពលរដ្ឋច្រើនជាពិសេសអ្នករងគ្រោះនានាអំពីការធ្វើបាបនិងធ្វើទុកបុកម្នេញអំពីបានអ្នកធំអ្នកធំមួយចំនួនគួររំលឹកឡើងវិញបន្តិចផងដែរថានៅក្នុងការប្រកាសនៅថ្ងៃទី18ខែមីនាឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកបានប្រកាសលុបចោលអាជ្ញាប័ណ្ណដែលទទួលបានកាលពីខែកញ្ញាឆ្នាំ2018របស់លោកផៃវណ្ណាដែលជាអតីតមន្ត្រីយោធាម្នាក់នៃក្រសួងការពារជាតិការលុបចោលអាជ្ញាប័ណ្ណដែលមានឈ្មោះថាគេហទំព័រ www.phaiwannanew.com ដោយក្រសួងអះអាងថាម្ចាស់គេហទំព័រព័ត៌មាននេះបានជេរប្រមាថចំពោះព្រះសង្ឃធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់វិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋជាការបំពានយ៉ាងធ្ងន់ធ្ងរទៅលើវិជ្ជាជីវៈនិងកិច្ចសន្យាអាជីវកម្មដែលសម័យខ្លួនបានតម្កល់ទុកនៅក្រសួងព័ត៌មានមុននឹងមានចំណាត់ការការដកអាជ្ញាប័ណ្ណគណៈសង្ឃនាយកនៃសាលាខេត្តសៀមរាបលោកបានស្នើសុំទៅសម្ដេចព្រះសង្ឃនាយកកម្ពុជាណុនង៉ែតផ្កល់ទោសលោកផៃវណ្ណៈដោយលោកបានជេរប្រមាថសមាជិកធរៈសភាបាសង្ខេតនិងមន្ត្រីរដ្ឋបាលខេត្តសៀមរាបក្រោយពីក្រសួងសម្រេចដកអាជ្ញាប័ណ្ណលោកផៃវណ្ណៈក៏ទទួលស្គាល់កំហុសរបស់ខ្លួននៅពេលកន្លងទៅហើយនៅព្រឹកថ្ងៃទី12ខែមេសាឆ្នាំ2021នេះលោកក៏ទទួលបានការជួបរដ្ឋមន្ត្រីក្រសួងព័ត៌មានដើម្បីគោរពស្នើសុំអាជ្ញាប័ណ្ណនោះឡើងវិញលោកផៃវណ្ណៈបានបង្ហោះសារនឹងរូបភាពជំនួបជាមួយនឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានអមដោយសារបញ្ជាក់ដូចនេះថានៅព្រឹកថ្ងៃទី12ខែមេសាឆ្នាំ2021ខ្ញុំបានអនុញ្ញាតពីឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដើម្បីគោរពស្នើសុំអាជ្ញាប័ណ្ណឡើងវិញនិងទទួលបានការណែនាំដ៏ខ្ពង់ខ្ពស់ពីឯកឧត្តមរដ្ឋមន្ត្រីដើម្បីពង្រឹងសមត្ថភាពនៅក្នុងវិស័យព័ត៌មានជាពិសេសការគោរពក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានខ្ញុំបានសូមគោរពអរគុណឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដែលអនុញ្ញាតបាទគោលការណ៍ឲ្យខ្ញុំបានដំណើរការគេហទំព័រឡើងវិញនិងសូមគោរពជូនពរឯកឧត្តមបានមានសុខភាពល្អបរិបូរណ៍និងអាយុយឺនយូរផងដែរនៅពេលថ្មីនេះការលើកឡើងរបស់លោកផៃវណ្ណាក្លាយទៅជារឿងមួយបាទធ្វើឲ្យមហាជនជាច្រើនមានការអបអរសាទរចំពោះដំណឹងដ៏ល្អនេះផងដែរបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like